ច្បាប់សូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាអីយ៉ាស្ងាត់ស្ងាត់ស្រាប់តែលោកសោះម៉ាចផ្ដាំកូនរឿងមួយនេះក្រោយពីមានការសង្ស័យ បណ្ដារាចម្រៀងហាក់ស្ងប់ស្ងាត់ពីវិថីសិល្បៈនិងជាអតីតប្រធានសមាគមសិល្បករខ្មែរលោកសោះម៉ាចបានទូនមានផ្ដល់អវ៉ាត់បាទក្រើនរំលឹកដល់កូនឲ្យមានមនសិការចេះស្រឡាញ់វប្បធម៌បាទចេះស្រឡាញ់វប្បធម៌និងអរិយធម៌បាទនិងសម្បត្តិមរតករបស់ជាតិ ក្រោយពីមានផ្ទុះរឿងរ៉ាវប្រទេសថៃបាទត្រូវបានមហាជនខ្មែរចោទថាបានលួចចម្លងប្រាសាទអង្គរវត្តដែលជាដួងប្រលឹងបាទនឹងជានិមិត្តរូបជាតិខ្មែរថ្មីបើអតីតតារាចម្រៀងរូបនេះបាទហាក់ឃ្លាតឆ្ងាយពីវិថីសិល្បៈយ៉ាងណាក្តីគេតែងតែឃើញលោកសោះម៉ាចមានការឈឺឆ្អាលសឹងតែគ្រប់រឿងរ៉ាវដែលពាក់ព័ន្ធនឹង រឿងរ៉ាវជាតិមាតុភូមិបាទក្នុងនោះលោកសោះម៉ាចបានបញ្ចេញបាទយ៉ាងវែងអន្លាយបាទដែលមានខ្លឹមសារដូចនេះថានិយាយប្រាប់កូនប្រុសរបស់ខ្ញុំថាប្រទេសជិតខាងខ្លះដែលខ្មែរយើងដឹងគុណគេចាត់ទុកគេជាមិត្តដ៏ល្អនោះតាមប្រវត្តិសាស្ត្រប្រទេសទាំងនោះធ្លាប់ឈ្លានពាននិងយកដីខ្មែរ ធនធានធម្មជាតិនិងជីវិតខ្មែរអស់ជាច្រើនរហូតដល់សព្វថ្ងៃពួកគេនៅមិនទាន់ឆ្អែតឆ្អន់នៅមហិច្ឆតារបស់ពួកគេនៅឡើយបាទគឺនៅតែចិញ្ចឹមចិត្តចង់បានដីទ្រព្យសម្បត្តិវប្បធម៌និងផលប្រយោជន៍របស់ខ្មែរមិនចង់ឲ្យខ្មែររួបរួមគ្នាជឿនលឿននិងបានសុខនោះឡើយ អាខាងកើតសម្រួចចង្កោមចាំលេបត្របាក់ដីបាទអាខាងលិចអប្រៃលេបទាំងដីនិងវប្បធម៌អាសម្បើមួយនោះអោខ្មែរឲ្យជំពាក់បំណុលវាវាន់កចំណែកឯខ្មែរសប្ដងថ្ងៃខ្មែរខ្លះឆ្លក់វងវែងនឹងវល់វល់ជាប្រមាថគ្នាលៀបពណ៌បាទក្បត់ឧត្តមគតិមនសិការធ្វើ ខ្វាក់កោថ្លង់សំងំសុកអាត្មានិយមព្រោះតែបនស័កលៀបសការៈបាត់អស់ឯកភាពជាតិនិងកិត្តិយសជាតិទាំងមូលគួរតែខ្មែររួបរួមគ្នាដំកល់រឿងបាទដំកល់រឿងជាតិជាធំទើបជៀសផុតពីការជេរប្រមាថពីប្រទេសទាំងនោះហើយនឹងឆ្ពោះទៅរកសន្តិភាពពិតប្រាកដភាពជឿនលឿនរុងរឿងដោយបណ្ដាប្រទេសដទៃ កូនត្រូវចាំរឿងជាតិទឹកដីបាទសម្បត្តិវប្បធម៌ជារឿងដែលខ្មែរគ្រប់គ្នាត្រូវតែឈឺឆ្អាលនិងរក្សាការពារឲ្យបានគង់វង្សខ្ញុំសូមសម្ដែងនៅសេចក្តីគោរពដឹងគុណបំផុតចំពោះគំរូវីរភាពបព្វបុរសដូនតាកុលបុត្រកុលធីតាខ្មែរគ្រប់ជំនាន់ ដែលបានបូជាលះបង់ដើម្បីការពារបូរណភាពទឹកដីសម្បត្តិវប្បធម៌រហូតដល់សព្វថ្ងៃបាទនេះជាសាររបស់បាទលោកសោះម៉ាចបាទដែលគាត់បាទបានផ្ដាំកូនគាត់បាទឲ្យចេះស្រឡាញ់ជាតិមាតុភូមិបាទអរគុណចំពោះការតាមដានទេសនារបស់ ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បានក៏សូមជួយចុចLike Share ចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា